រៀបសួរទូរទស្សនិកជននៃបូអាស៊ីគ្នាជាទីមេត្រីខ្ញុំបាទឈ្មោះអ៊ូសៀវហ្វុងអឺខ្ញុំបាទជានិស្សិតដែលមកពីខេត្តតាកៅស្រុកកេរីវងហើយខ្ញុំបាទទើបតែបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ UC សាកលវិទ្យាល័យកម្ពុជាហើយថ្ងៃនេះខ្ញុំបាទពិតជាមានក្តីសោមនស្សរីករាយក្រៃលែងដែលខាងសាកលវិទ្យាល័យកម្ពុជាក៏ដូចជាខាងទូរទស្សន៍បូអាស៊ីគ្នាបានអញ្ជើញរូបខ្ញុំបាទមកចែករំលែកនៅបដិសណ្ឋារកិច្ច នៅក្រមប្រធានបតរៀនយ៉ាងម៉េចទើបខ្ល้ายទៅជាសិស្សឆ្នើមប្រចាំសកលវិទ្យាល័យបាទខ្ញុំបាទបានចាប់ផ្ដើមចូលរៀននៅសកលវិទ្យាល័យកម្ពុជានៅចុងឆ្នាំ2017ហើយបានបញ្ចប់នៅចុងឆ្នាំ2020 បាទចំពោះខ្ញុំបាទខ្ញុំបាទបានជ្រើសរើសយក목ជំនាញផ្នែកតំណាក់តំណងអន្តរជាតិដែល목ជំនាញនេះជាមូលហេតុដែលខ្ញុំជ្រើសរើស목ជំនាញនេះអាស្រ័យទៅលើកតាចិច្រានដូចជាកតាទី1នោះគឺជា My Dream Major គឺជា목ជំនាញនៃក្តីសបិនរបស់ខ្ញុំដែលខ្ញុំតាំងតែសបិនចង់រៀនតាំងតែពីក្មេងហើយខ្ញុំក៏មានការចាប់អារម្មណ៍ចោទចិត្តយ៉ាងក្រៃលែងទៅលើ목ជំនាញនេះផងដែរ ហើយមុខជំនាញដំណាក់តំណងអន្តរជាតិនេះគឺជាមុខជំនាញដែលកំពុងពេញនិយមនៅក្នុងសកលភាវពាណិជ្ជកម្មនាពេលសប្តាហ៍ថ្ងៃនេះក៏ដូចជាវាបង្ហាញពីការតំណាក់តំណងរដ្ឋរវាងរដ្ឋនិងរដ្ឋហើយបង្ហាញពី Foreign Policy គោលនយោបាយកាបរទេសដែលតំណាក់តំណងរវាងរដ្ឋនិងរដ្ឋហើយនឹងមានវិធីការទូតក៏ដូចជាផ្នែកនយោបាយអន្តរជាតិជាច្រើនផ្សេងទៀត អើចំពោះជំនាញដែលខ្ញុំបានរៀនគឺដំណាក់ដំណងអន្តរជាតិឬក៏យើងហៅថាផ្នែកការទូតនេះអើវាពិតជាមានការតេកទងជាមួយនឹងការងារដែលខ្ញុំកំពុងធ្វើរហូតថ្ងៃនេះពិតមែនព្រោះរសារទៅការងារដែលខ្ញុំកំពុងធ្វើសពថ្ងៃនេះវាតេកទងនឹងការអប់រំផងដែរនៅកន្លែងគ្រឹះស្ថានមួយបាទដែលនៅទីនោះបានបង្កើតឲ្យមាននៅអូហ្វិសផ្នែកដំណាក់ដំណងអន្តរជាតិដូច្នេះនៅខាងសាលាក៏ដូចជាគ្រឹះស្ថានរបស់ខ្ញុំនោះ គឺខ្ញុំបានប្រើ skill ដែលបានរៀនពីសកលវិទ្យាល័យកម្ពុជាក៏ដូចជាផ្នែកគណៈដំណឹងអន្តរជាតិនេះបានធ្វើនៅ guest relation ពេលខ្លះអាចតេតួងផ្នែកអាហារូបករណ៍ជាមួយនឹងគ្រូមកពីខាងក្រៅប្រទេសដើម្បីផ្លាស់ប្តូរនៅសិស្សសានុសិស្សនៅថ្នាក់ទី10 11 12ហ្នឹងឲ្យក៏បានដូចចេញទស្សនកិច្ចសិក្សានៅខាងក្រៅប្រទេសផងដែរ បាទចំពោះការងារដែលខ្ញុំបានទទួលលើកដំបូងនោះគឺការងារជាមន្ត្រីអបរំកម្រិតមូលដ្ឋាននៅក្រសិដ្ឋានអបរំមួយកន្លែងហើយនៅក្នុងឆ្នាំ2018នោះគឺខ្ញុំបានទទួលមុខតំណែងនេះគឺក្នុងគណៈពេលដែលខ្ញុំកំពុងតែរៀននៅសាកលវិទ្យាល័យកម្ពុជានេះផងដែរហើយវាពិតជា មានលក្ខណៈថាល្អប្រសើរមែនតேនៅពេលលើខ្ញុំបានកំពុងតែសិក្សានៅសាកលវិទ្យាល័យកម្ពុជាផងហើយខ្ញុំបានទទួលការងារជាមន្ត្រីរដ្ឋក្របខ័ណ្ឌមួយនៅខាងគ្រឹះស្ថានអប់រំនេះផងដែរបាទបាទចំពោះនៅពេលយើងរៀនផងធ្វើការផងជាធម្មតាពីពេលហ្នឹងវាមិនងាយស្រួលប៉ុន្មានទេសម្រាប់យើងក្នុងនាមជានិស្សិតនោះ ហើយយើងធ្វើការផងដោយសារយើងដឹងស្រាប់ហើយថាពេលយើងធ្វើការងារនោះយើងមានការរៀបចំឯកសារផ្សេងផ្សេងយ៉ាងស្មុកស្មាញពេកខ្លះក៏មានសម្ពាធការងារហើយយើងងាកមកវិញនៅពេលយើងមករៀននៅសាកលវិទ្យាល័យផងដែរយើងក៏មាន assignment មាន homework sometime we have presentation មានការធួរបំរាញច្រើនអញ្ចឹងទៅវាធ្វើឲ្យយើងមានការស្មុកស្មាញហើយនឹងពេលខ្លះនឿយហត់ច្រើនឡើងប៉ុន្តែខ្ញុំយល់ឃើញបែបនេះវិញថាចំពោះ អឺខ្ញុំធ្វើការផងរៀនផងនេះខ្ញុំមិនគិតថាវាលំបាកប៉ុណ្ណាទេដោយសារតែខ្ញុំគិតថាទាំងអស់នេះគ្រាន់តែជាឧបសគ្គនៅក្នុងនាមយើងជានិស្សិតនោះយើងត្រូវតែខិតខំរៀនសូត្រតស៊ូគ្រប់បែបយ៉ាងហើយយើងត្រូវចេះឆក់យកឱកាសបដូរឧបសគ្គឬក៏ challenge ជាច្រើនផ្សេងៗទៀតនោះ បដូរទៅជាឱកាសដែលអាចក្លាយទៅជាឱកាសមាសដែលអាចคลายឲ្យខ្លួនយើងคลายទៅជាមនុស្សរឹងមាំមាន confidence មានទំនុកចិត្តក្នុងការដោះស្រាយនៅបញ្ហាផ្សេងផ្សេងក៏ដូចជាអាចសម្រេចនៅគោលដៅនៅពេលខាងមុខដែលយើងបានកំណត់ហើយមួយទៀតយើងកំព្យាយាមកិច្ចពិវេរកិច្ចវិភពផ្សេងខ្លាចឬក៏ព្យាយាមកិច្ចពិឧបសាទទាំងអស់នោះយើងត្រូវព្យាយាមដោះស្រាយរួមដោះស្រាយនឹងដើម្បីធ្វើឲ្យជីវិតយើងប្រសើរឡើងទៅថ្ងៃខាងមុខទៀត ជាពោះមុខវិជ្ជាដែលខ្ញុំបានបានរៀននៅខាងសកលជាតិឡាយកម្ពុជាតាក់ទងនឹងផ្នែក IR ហ្នឹងឬក៏ដំណាក់នំអន្តរជាតិហ្នឹងខ្ញុំបានរៀនមុខវិជ្ជាជាច្រើនប៉ុន្តែខ្ញុំនឹងលើកឡើងមួយចំនួនហើយជាមុខវិជាគោលដែលខ្ញុំពេញចិត្តហើយក៏អាចថាចំណួយឲ្យខ្ញុំខ្ល ਾਇ តិសិដ្ឋកាយផងដែរគឺមានដូចជាមុខវិជា Foreign Policy កោនយោបាយការបរទេសមកមុខវិជា Geopolitics តាក់ទងនឹងភូមិសាស្ត្រនយោបាយ ទៀងទងនឹង IR series ទៀងទងនឹង international law ហើយទៀងទងនឹង philosophy ក៏ដូចជា psychology ចិត្តវិទ្យាក៏ដូចជាទៀងទងនឹង critical thinking ដែលអាចឲ្យយើងគិតបានស៊ីជ្រៅទៅលើបប្រតិបត្តិនៃសង្គមយើងសពថ្ងៃក៏ដូចជាបដោតទៅលើផ្នែកនយោបាយផងដែរ បាទចំពោះការរៀនខ្លាយទៅជានិស្សិតឆ្នាំវាគឺជារឿងមួយដែលថាបើយើងនិយាយថាវាងាយស្រួលក៏វាមិនមែនហើយបើយើងថាវាពិបាកពេកក៏វាមិនមែនដែរបាទដោយសារថាពាក្យថានិស្សិតឆ្នាំនេះគឺនិស្សិតថាពូកែជាងគេមិនលើកគេណាណាទេក៏គ្រាន់បើជាងគេបន្តិចដែរបាទចំពោះនិស្សិតឆ្នាំគឺខ្ញុំសុំលើកនៅ គំណាបឬកថាពាក្យរបស់ខ្មែរយើងចំនួន4តែលើកទៅលើសុចពលិបាទដើម្បីខ្លាចខ្លួនទៅជំនសិបឆ្នាំទី1គឺសុសុមានន័យថាយើងស្ដាប់គ្រូប្រពុទ្ធិគឺស្ដាប់គ្រូពន្យល់ណែនាំយើងថា pay attention យើងគឺត្រូវយកចិត្តទុកដាក់ទៅលើការសិក្សានៅពេលដែលគ្រូកំពុងរៀនចិចិមានន័យថាគិតគិតយើងគិតស្មាធិរំពឹងហេតផលមានន័យថាយើងគិត នៅវៃដល់គ្រូបានបង្រៀនបានកំពុងនៅបង្ហាញយើងហើយធម្មតាតែពេលយើងគិតហើយយើងតែមានចងល់អញ្ចឹងយើងក៏មានពាក្យមួយថាប៉កប៉កហ្នឹងគឺសួរសួរសំនួរងឿងឆ្ងល់ទាំង lain ដែលយើងមាននៅក្នុងចិត្តមានបន្ទិលនៅទៅនឹងមិនរៀនដល់គ្រូបានបង្រៀនហើយចុងក្រោយហ្នឹងគឺលិកលិកនេះគឺការកាត់ដំណកទុកជាច្បាប់ក្បួនមានន័យថាយើងបន្តពីយើងសួរឲ្យមិនមែនចេះសួរចោលសួរឲ្យបានទៅលើទេសួរឲ្យយល់ល្បៃទេគឺយើងត្រូវសួរឲ្យយើងចេះកាត់ទុក កតត្រាទុកជាឯកសារព្រោះអីយើងដឹងហើយថាគូកបាលយើងវាមិនមែនចងចាំជាប្រចាំជារហូតទេអញ្ចឹងយើងត្រូវតែមានសំណៅឯកសារឬក៏ដូចជាណូតប៊ុករបស់យើងនេះទុកកត់សម្គាល់ហើយលើពីនេះទៀតខ្ញុំចង់បញ្ថែមនៅក្នុងស្គាល់វិទ្យាល័យគឺយើងត្រូវមានការ research ឲ្យបានច្រើនត្រូវអានឯកសារឲ្យបានច្រើនក៏ដូចជាយើងត្រូវសាឡាងអានសិភុយបានច្រើនសម្រាប់បົດวิស័យរបស់ខ្ញុំបាទខ្ញុំបាទបានសាឡាងក្នុងមួយឆ្នាំក្នុងការអានសិភុយចំនួន ពី50ក្បាលទៅ60ក្បាលដើម្បីទទួលបានចំណេះដឹងជាច្រើនតេតងនឹងផ្នែកទស្សនវិជ្ជាក៏ដូចជាការលើកទឹកចិត្តជំរុញទឹកចិត្តយើងឲ្យកាន់តែខំរៀនសូត្រជាងមុនតទៅទៀតហើយលើពីហ្នឹងតទៅទៀតនោះយើងក៏អាចអានសិផលតេតងនឹងជំនាញរបស់យើងដូចជាខ្ញុំដើលគឺជំនាញផ្នែកទំនាក់ទំនងអន្តរជាតិអញ្ចឹងខ្ញុំច្បាស់ជាផ្ដោតទៅលើមុខជំនាញយ៉ាងខ្លាំងឯងដូចជាការអានទៅលើគោលនយោបាយអឺ ការបរទេសផ្នែកទំនាក់ទំនងត្រាចិត្តក៏ដូចជាប្រវត្តិសាស្ត្ររបស់ពិភពលោកបូកនឹង Diplomatic Law គឺច្បាប់ការទូតអីហងដែរហើយម្យ៉ាងវិញទៀតខ្ញុំមានចំណុចមួយចំនួនចង់បន្ថែមគឺតក្កថា believe in yourself មានន័យថាយើងត្រូវជឿជាក់លើខ្លួនរបស់យើងយើង follow our dream មានន័យថា follow នៅធ្វើតាមនៅមុខវិជ្ជាឬក៏ថាអ្វីដែលយើងពេញចិត្តយើងបងប្រាថ្នាយើងមានមហិច្ឆតាចង់ធ្វើអី យើងត្រូវរើសយកមុខច្នៀងនឹងយកមករៀនសូត្រឲ្យបានត្រឹមត្រូវហើយធម្មតាហើយអ្នកទាំងអស់គ្នានឹងស្គាល់ហើយថានៅពេលយើងស្រឡាញ់ពេញចិត្តនៅលើអ្វីមួយយើងនឹងខិតខំរៀនវាខិតខំធ្វើវាទោះវាលំបាកយ៉ាងណាក៏ដោយក៏យើងសប្បាយចិត្តរីករាយនឹងធ្វើវាប្រៀបដូចជាយើងនៅក្បែរមនុស្សដែលយើងស្រឡាញ់ផងដែរហើយយើងជឿជាក់លើខ្លួនឯងនោះគឺយើងត្រូវខិតខំរៀនសូត្រអានសរសេរគ្រប់បែបយ៉ាងស្រាវជ្រាវ អីមួយទៀតគឺយើងត្រូវចេះចំណុចដែលប្រសើរនោះគឺបដូរនៅ habit របស់យើងគឺទម្លាប់របស់យើងគឺយើងត្រូវបដូរវាចេញគឺបដូរមិនមែនតែបដូរទម្លាប់អាក្រក់ទេអឺទម្លាប់ល្អទេសំដោះគឺត្រូវបដូរទម្លាប់អាក្រក់ចោលបាទអញ្ចឹងពាក្យគេថា changes take time នៅមានន័យថាការផ្លាស់បដូរវាត្រូវការពេលវេលាហើយអ្នកទាំងអស់គ្នាអញ្ចឹង ទន្ទឹមនឹងនោះយើងមិនមែនថាលើគេនិយាយថាគេសិស្សប៉ាកែគេល្អគេខ្លាំងគេអីគេក៏ជាចំណុចគេផ្សេងយើងជឿគេផ្សេងយើងបដូរយកខ្លាំងយកតែម្ដង180ដកកែតែម្ដងអញ្ចឹងធម្មតាមនុស្សយើងខួរក្បាលយើងក៏មានលក្ខណៈពិសេសខុសគ្នាហើយធម្មតាទាំងប្រព័ន្ធរាងកាយរបស់យើងតែមូលនេះក៏វាត្រូវការផ្លាស់ប្ដូរសម្របទៅតាមពេលវេលាមួយរយៈលះដែរមិនមែនយើងប្ដូរតាមគេរ៉ោហ្នឹងឯងប្ដូរទៅឡប់180ដកកែយកតែម្ដងហ្នឹងឯងអញ្ចឹងវាមិនអាចទេ ចឹងយើងត្រូវចេះរៀបចំកាលវិភាគក្នុងការរៀនសូត្រឲ្យបានត្រឹមត្រូវបាទសូម្បីតែកាលវិភាគយើងត្រូវដើរលេងយើងត្រូវឆ្លៀតយ៉ាងម៉េចទៀតកាលវិភាគយើងអានសៀវភៅយើងត្រូវរៀបយ៉ាងម៉េចទៀតយើងក្រោកពីគេងយើងចូលគេងត្រូវមានកាលវិភាគឲ្យបានត្រឹមត្រូវទៀតមិនមែនយើងចេះតែខំរៀនរៀនដោយមិនញ៉ាំបាយញ៉ាំទឹកអានោះគឺរៀនបំផ្លាញសុខភាពយើងវិញទេបាទអញ្ចឹងយើងរៀនហើយបានប្រកាហើយយើងមានសុខភាពល្អទៀតបាទនេះតិចនិចរបស់ខ្ញុំគឺយើងត្រូវចេះរៀបកាលវិភាគឲ្យបានត្រឹមត្រូវ ហើយមួយទៀតក្បួនគេមានអស់ហើយគេប្រាប់យើងហើយអស់ហើយក្បាច់កបោអីហ្នឹងក្នុងការរៀនប៉ុន្តែសួរស៊ីសងលើខ្លួនរបស់យើងផ្ទាល់ទៀតសួរថាយើងហ្នឹង strong commitment ដែលអត់យើងហ្នឹងមាននៅការបដិញ្ញាចិត្តខ្ពស់ដែលអត់ហ៊ានធ្វើវាដែលអត់ហ៊ានសាកវាដែលអត់ហ្នឹងឯង outstanding ពាក្យហ្នឹងវាមិនលើសអីពីពួកយើងប្រហែលទេប៉ុន្តែគ្រាន់តែគេចេះអាច្នៃតិចតិចហ្នឹងគេហ៊ានធ្វើអាតិចតិចហ្នឹងទៅយើងអាចសម្រាប់នៅជោគជ័យទាំងអស់នេះបាន អីការសិក្សាមួយទៀតនោះចំពោះតែខ្ញុំម្នាក់ឯងនោះក៏ខ្ញុំមិនអាចរៀនទៅខ្ល้ายទៅជាសរសើបកាយប្រចាំនៅសកលវិទ្យាល័យជំនាន់ទី16នឹងបានដែរគឺវាមានកតារួមសំជាច្រើនធម្មតាយើងមករៀនយើងចូលមួយសង្គមយើងមានមិត្តភក្តិមានអីហើយអញ្ចឹងយើងត្រូវចេះរឹសមិត្តភក្តិល្អទៀតបានចំពោះមិត្តភក្តិដែលណាដែលនាំយើងឲ្យចេះដើររលោត្រូវរៀនសូត្រអីហ្នឹងអាហ្នឹងគឺយើងត្រូវទៅរាប់អានដូចពាករបស់ព្រះសមាសពុទ្ធលើកថាមនុស្សត្រូវគ្នាដោយធាត បាទត្រង់ចំណុចនឹងអញ្ចឹងយើងត្រូវចេះរើសមនុស្សដែលមានប្រភេទដូចយើងទើបអាចដើរជាមួយយើងជំនួយយើងក្នុងការរៀនសូត្របានចេះដឹងច្រើនហើយលឺពីនងទៀតនោះគឺអឺមានការជំរុញពីគ្រូសាស្ត្រមានការលះបង់ធំធេងពីគ្រូសាស្ត្រទើបដែលធ្វើឲ្យជីវិតរបស់ខ្ញុំអាចក្លាយទៅជាសិស្សបក្កែក្លាយទៅជាអ្នកដែលបានទទួលនៅបានសាស្ត្រក៏ដូចជាមេដៃកិត្តិយសពីស្គបជាឡាយកម្ពុជាផងដែរហើយមានគ្រឿងជំរុញទឹកចិត្តខ្ញុំមួយទៀតគឺខ្ញុំជាសិស្ស ដែលមកពីស្រុករីវងខេត្តកៅគឺជាសិស្សដែលមកពីទីជនបទអញ្ចឹងខ្ញុំគិតថាគ្មានអីលើសពីចំណេះដឹងទេតែយើងត្រូវតែរៀនសូត្រទើបវាអាចលើកកិត្តិយសស្ដារនៅគេឈ្មោះរបស់យើងឲ្យខ្លាយទៅជាមនុស្សប្រកបកាយមនុស្សល្អក្នុងសង្គមបានបាទហើយលើពីនឹងទៀតនោះខ្ញុំមានសភាសិតរបស់ខ្មែរមួយយើងលើកឲ្យពួកយើងពិចារណាដែរគឺថាមិនដដែលមានសត្វមរឹកឯណាបោលចូលមាត់សីហៈដីកំពងដីលុទេបាទ យើងនិយាយទាំងការងារនិយាយទាំងការរៀនសូត្រក៏ដោយសាសន៍អមរិកនឹងដូចនេះចឹងដូចជាចំណេះដឹងឬការងាររបស់យើងដូចកាក់អីផ្សេងផ្សេងចឹងអញ្ចឹងបើយើងដេកយើងខ្ជិលនៅយើងនៅទមួកចេះតែពញាពេលជិតតែធ្វើអីផ្សេងផ្សេងចេះតែថាអូធ្វើអីមួយចាំបន្តិចចាំធ្វើទៀតហ្នឹងហើយចាំបន្តិចទៀតពី3នាទីទៀតយើងធ្វើហ្នឹងបើយើងនៅពញាអញ្ចឹងទៀតយើងច្បាស់ជាមិនអាយទៅដល់ចំណុចសិស្សបកកាយហ្នឹងបានទេដោយពីលោកគ្រូខឹមសុកហេងក៏លើកមួយដែរថា the more you have less the less you success ចឹងបើយើងមានលេះកានិច្រើនក្នុងខ្លួនរបស់យើងនោះយើងមិនអាចសម្រេចជោគជ័យបានទេចុះចំពោះ GPA ខ្ញុំទទួលបាន3.91លើ4បាទសូមអរគុណបាទបន្តបព៌តូទូអាស៊ីអេនេក៏ដូចជាសកលវិទ្យាល័យកម្ពុជាដែលផ្ដល់ កិត្តិយសឲ្យខ្ញុំបាទបានចូលមកចែករំលែងនូវបទពិសោធន៍បន្តិចបន្តួចដែលខ្ញុំបានខ្លាយទៅជា outstanding នៅក្នុងសកលជីវលកម្ពុជានេះទៅដល់បងប្អូនសាសានុសិស្សត្រណៈទី12ក៏ដូចជាអឺបងប្អូនផ្សេងៗទៀតយុវជនរបស់យើងដែលក៏បានកំពុងរៀនសូត្រនៅសកលជីវលផងដែរហើយខ្ញុំសូមនិយាយនូវពាក្យចុងក្រោយគឺសូម អ oi បងប្អូនទាំងគ្នាចូលរួមនៅក្នុងការការពារខ្លួនប្រឆាំងនឹងជំងឺ Covid បាទហើយចេះយើងចេះតាមសាស្ត្រសុខភាពអនុវត្តតាមវិធីសាស្ត្ររបស់ក្រសួងសុខាភិបាលហើយក៏លើពីនឹងទៅទៀតនោះខ្ញុំក៏ដូចជាជំរុញលឹកគិតឲ្យបងប្អូនជាពិសេសសាស្ត្រាទី12ទាំងអស់ត្រូវខិតខំរៀនសូត្រគឺយើងមានតែចំណេះដឹងនឹងហើយដែលជំរុញឲ្យយើងមានកិត្តិយសមានកេរ្តិ៍ឈ្មោះអាចធ្វើឲ្យយើងខ្លាយទៅជាមនុស្សគំរូស្កលនៅថ្ងៃមុខបានហើយខ្ញុំសូមអឺ បញ្ជូនជាសារមួយឲ្យបងប្អូនគិតជាពិសេសគឺបងប្អូនទី12នៅទីតាមខេត្តទាំងអស់ហ្នឹងហើយគឺខ្ញុំមានសារមួយតេតួងថានៅសតវត្សរ៍ទី21នេះតរិ៍តយើងជាមនុស្សខ្លាំងយើងតតែយើងជាអ្នកមានចំណេះដឹងតើគេត្រូវការយើងបាទគុំរវល់គុំរវល់តែខ្វល់ទៅសុបាយហឺហាភ្លេចខ្លួនភ្លេចនៅអ្វីដែលជារឿងចាំបាច់នៅថ្ងៃអនាគតរបស់យើង នឹងហេចឹងអ្វីដែលបងប្អូនខិតខំទាំងអស់គ្នាជាការរៀនសូត្រក្តីជាការខិតខំធូរការងារក្តីវាច្បាស់ជាផ្តល់ផលប្រយោជន៍មកឲ្យយើងនៅពេលខាងមុខគឺផលប្រយោជន៍ទាំងអស់នោះឲ្យដែលហុចតឲ្យខ្លួនយើងផ្ទាល់គ្រួសារក៏ដូចជាសង្គមជាតិរបស់យើងប្រកបតដោយធ្វើឲ្យប្រទេសជាតិយើងមានសុខសន្តិភាពហើយមានជ័យរាភិបហើយនឹងវិបុលភាពទៅថ្ងៃខាងមុខសមអគុណបាទហានីទ ੁਰ ទួងសក្តានុពលគ្រប់អាសីអាគ្នា ជាជスマートលេងទេធំជាងទីតែមួយគ្មានពីកុំរីកវាសាលាពីកម្លាំងសាយឲ្យគ្រប់ទឹតទីជួនព្រៃមទស៊ីធីវីកម្រិត HD ភ្លឺត្រចះភ្នែកតាមវិធីសានជួនមានចំណានអាចបពធលអអាចយោងចំណែងសេដ្ឋកិច្ចកសិកម្ម